ជំរាបសួរនិងសួស្តីដល់បងបងបាទទាំង25ខេត្តក្រុងបាទបងអូនកវិនកាត់ចូលបានរថយន្តថ្មីមួយគ្រឿងទៀតដែរបាទជាប្រភេទឡានមកទឹកខ្លាញ់គោបាទ Ford Eco Sport បាទឆ្នាំផលិត2022បាទមួយគ្រឿងនេះម្ចាស់ដើមទី1គីឡូស៊ីនត្រឹមតែ30000គីឡូជាងតិចតួចទេបាទគេហៅថាប្រភេទឡាន mini car បងបងបាទ mini car SUV បាទអញ្ចឹងបងបងដែលចង់បានជាប្រភេទឡានខ្នាតតូចបាទសន្សំសំចៃស៊ីសាំងតិច100គីឡូចន្លោះ5លីត្រកន្លះទៅ7លីត្របាទបងបងអាចអញ្ជើញមកមើលមួយគ្រឿងនេះបានហើយបងអូនកវិនដាក់លក់តម្លៃពិសេសបាទត្រឹមតែបាទ18200ដុល្លារទេបងបងណាបាទធានាទាំងតម្លៃធានាទាំងភិនភាគឡានជូនបាទមកអត់មានខកជើងទេបងបងណាបាទមួយគ្រឿងនេះថ្មីបាទអត់មានស្ទើមុខក្រោយបាទបុកប៉ះពៀបាទទឹកថ្នាំអីនៅលះនៅស្អាតតែម្ដងបងបងដូចឃើញជាក់ស្បែងអញ្ចឹងបាទអេតាឡានគឺថាថ្មីមែនទែនបងបងបាទអញ្ចឹងសម្រាប់អតិជនជាទីស្រឡាញ់បាទពេញចិត្តលើរថយន្តមួយគ្រឿងនេះបាទក៏អាចអញ្ជើញមកមើលបានផងដែរបងបងណាបាទទីតាំងយើងនៅភ្នំពេញហ្នឹងទេបាទហើយតាក់ទងជាមួយនឹងបាទឡានវិញបងបងចង់ទិញដាច់ក៏បានបាទចង់វាយដូរក៏បាន ចង់បងរំលោះក៏បាន បាទចង់ស្នើជាមួយធនាគារក៏បាន បាទចង់រំលោះជាមួយឃ្លាំងផ្ទាល់ក៏បាន បាទសម្រាប់ការរំលោះជាមួយឃ្លាំងផ្ទាល់បងបងចូលរួមមុនចន្លោះ30%នៃតម្លៃឡានបាទអាចដាក់ស្នើដកជាមួយឃ្លាំងផ្ទាល់ហើយបងបងណាបាទអញ្ចឹងសម្រាប់អេតាឡានមួយគ្រឿងនេះបាទថ្មីណាស់ពុកម៉ែបងប្អូនហើយបាទយូរយូរកាត់ចូលបានមួយគ្រឿងទេបាទជាប្រភេទឆ្នាំផលិតខ្ពស់ខ្ពស់នេះបែបនេះបាទអញ្ចឹងមិនងាយមានទេបងបងណាបាទស្រឡាញ់អីវឺតវឺតឡើងតោះពុកម៉ែបងប្អូនបាទមកកលេចមើលអេតាឡានបាទគៀកគៀកទាំងក្នុងទាំងក្រៅជាមួយបងប្អូនកវិនមួយតង់ទៀតបាទសាកលេខភ្នំពេញ 2BS បាទលេខភ្នំពេញបាទស៊ីនអត់មាន Toyota ស្លាកលេខមុខក្រោយបាទម្ចាស់ដើមទិញខែ3 2022បាទលេខក៏នៅស៊ីនដែរបាទអត់មានតន់ជន់ថ្មីម្ដងទេបងបងណាបាទបន្ទាប់ពីម្ចាស់ដើមទី1គឺមកដល់ដៃការ៉ាស់តែម្ដងអញ្ចឹងកំពុងតែស្វែងរកម្ចាស់ដើមទី2បាទយកទៅមើលថែបន្តបាទអញ្ចឹងតាក់ទងជាមួយនឹងអេតាឡានគ្រឿងជ័របាទស្បែកពូកអីផ្សេងផ្សេងគ្រឿង accessory គឺនៅថ្មីអត់តន់ស្កូតស្លេកស្លោឬក៏អីទេបាទបានលេងជាមួយនឹងការ៉ាលស្រោបបាទស្បែកពុកស្រោបហើយស្រាច់បាទពុកម៉ែបងប្អូនបាទតាក់ទងជាមួយនឹងគីឡូស៊ីនបាទទៅតែបាទ30000បាទ3000គីឡូទេបាទអញ្ចឹងបងបងបាទអញ្ជើញមកមើលបានបាទតាឡានទាំងក្នុងទាំងក្រៅអីធានាថ្មីបាទថ្មីសពសាច់គ្មានពីរបងបងណាបាទបាទអញ្ចឹងតាក់ទងជាមួយនឹងបាទទាំងតម្លៃទាំងគុណភាពឡានគឺប្អូនហ៊ានធានាជូនណាបងបងណាបាទមកមើលដឹងតែពេញចិត្តមកមើលដឹងតែពេញថ្លើមហ៎សម្រាប់តែអតិជនដែលស្រឡាញ់ជាប្រភេទឡានថ្មីឡានស្អាតតែប៉ុណ្ណោះបាទអញ្ចឹងតែងតែមានឯបងបងយើងតែងតែនិយាយថាឡាននេះថ្លៃឡាននោះថ្លៃបាទវាថ្លៃទៅតាមសាច់ឈាមឡានដែរបងបងណាបាទឡានគេថ្មីឡានស្អាតបាទដឹងតែតម្លៃវាអែមតាមហ្នឹងឯងបាទរបស់ល្អមិនដែលថោកបាទរបស់ថោកមិនដែលល្អបាទពាក្យនេះគឺបងបងតែងតែស្ដាប់បាទឮជារឿយរឿយហ៎បងបងណាបាទបងអូនកវិនលក់រថយន្តមួយមួយគឺមានការធានាជូនអតិជនត្រឹមត្រូវទាំងអស់បាទទៅលើអតាឡានបុកកាត់តស្ងោបដូរពណ៌បាទតាក់ទងជាមួយនឹងឯកសារដឹងថាត្រឹមត្រូវស្របច្បាប់អញ្ចឹងតម្លៃធានាថាពិសេសតាមហ្នឹងឯងបងបងណាបើបងបងចង់បានតម្លៃឡានរៀងធូរធូរបាទតរោគេចោះតែបងបងបងបាទចង់បានឡានដែលមានភិនភាគឡានស្អាតឡានអត់មានស្ទើបុកប៉ះបាទឡានជាប្រភេទឡានស្អាតមេឡានតែម្ដងបាទមករកប្អូនគេវិនបានធានាជូនបងបងដាស់បាទទាំង25ខេត្តក្រុងអញ្ជើញមកដឹងតែទទួលបានរថយន្តថ្មីរថយន្តស្អាតយកទៅប្រើប្រាស់ហើយអញ្ចឹងសម្រាប់អតិថិជនជាទីស្រឡាញ់របស់ប្អូនគេវិនដែលតែងតែមកគ្រប់គ្រងបាទទិញរថយន្តពីឃ្លាំងប្អូនកវិនជាហោហែបាទមកដឹងតែបានឡានបាទឡានលក់ចេញជារៀងរាល់ថ្ងៃបាទអាចអញ្ជើញមកមើលផ្ទាល់បាទបងបងណាមកដឹងតែមិនខកជើងមកដឹងតែមិនខកបំណងបាទមកដឹងតែជាប់ចិត្តមកដឹងតែទិញជាលើកទី2លើកទី3ទៀតទេបាទអញ្ចឹងជាចុងក្រោយអរគុណច្រើនមែនទែនបាទអតិជនបាទទាំងថ្មីទាំងចាស់ដែលបានគ្រប់គ្រងបាទទិញរថយន្តបាទពីប្អូនកវិនជាហោហែបាទសូមឲ្យអតិជនទាំងអស់បាទរ៉ូស៊ីទទួលទានមានបានបាទយកទៅប្រើជាជាទៅជុំហើយសូមអតិជនថ្មីថ្មីដែលក៏ក្រងបាទមកទិញរថយន្តពីប្អូនកវិនបាទសូមឲ្យរ៉ូស៊ីមានបានដូចគ្នាបាទរ៉ូស៊ីមានបានហើយមកជួយទិញឡានប្អូនកវិនផងបាទអរគុណច្រើន។